្នៃហ៊ុនសែននឹងរៀបចំទេសចរវ៉ាក់សាំងដើម្បីទទួលភ្ញៀវបរទេសមកកម្ពុជារដ្ឋាភិបាលនឹងរៀបចំផែនការទេសចរវ៉ាក់សាំងដើម្បីទទួលភ្ញៀវបរទេសមកលេងកំសាន្តនៅកម្ពុជាសម្តេចហ៊ុនសែនថ្លែងបែបនេះនៅក្នុងពិធីចាក់វ៉ាក់សាំងឲ្យកុមារពីអាយុ6ដល់12ឆ្នាំនៅព្រឹកថ្ងៃទី17ខែកញ្ញាសម្តេចហ៊ុនសែនបានពន្យល់ថាផែនការទេសចរវ៉ាក់សាំងនេះគឺដើម្បីសម្រួលឲ្យភ្ញៀវបរទេសដែលបានចាក់វ៉ាក់សាំងហើយធ្វើចត្តាឡិស័កតែ7ថ្ងៃប៉ុណ្ណោះពលគឺមិនឲ្យនៅដាច់ដោយឡែក14ឬ21ថ្ងៃដោយមិនឡើយប្រមុខរដ្ឋាភិបាលបានបន្ថែមថាផែនការនេះក៏សម្រួលឲ្យភ្ញៀវទេសចរមកកម្ពុជាមិនចាំបាច់ធ្វើចត្តាឡិស័កនៅតែក្នុងសណ្ឋាគារដូចមុនដែរមានន័យថាពួកគេអាចធ្វើដំណើរទស្សនានៅក្នុងតំបន់ទេសចរនៅកម្ពុជាតាមរយៈការរៀបចំរបស់អាជ្ញាធរក្នុងន័យនេះដែរសម្តេចក៏បានបញ្ជាឲ្យអាជ្ញាធរគិតគូរពីការរៀបចំតំបន់សម្រាប់ឲ្យភ្ញៀវទេសចរវាក់សាំងអំឡុងពេលចត្តាឡិស័កនេះប្រមុខរដ្ឋាភិបាលកម្ពុជាបានថ្លែងដូចនេះថាធ្វើចត្តាឡិស័ក7ថ្ងៃប៉ុន្តែអ្នកឯងមានសិទ្ធដើរនៅក្នុងក្រុងដែលអ្នកឯងធ្វើចត្តាឡិស័កគឺមិនធ្វើចត្តាឡិស័កក្រុងបន្ទប់ជាមួយគ្នានេះនាយករដ្ឋមន្ត្រីហ៊ុនសែនបានអះអាងថាភ្ញៀវទេសចរក្នុងស្រុកក៏កំពុងដើរលេងកំសាន្តច្រើននៅក្នុងបរិបទ COVID-19 នេះដែលជាផ្នែកមួយបង្ហាញថាទេសចរផ្ទៃក្នុងកំពុងមានការរីកចម្រើនផងដែរ។